អនុរដ្ឋលេខាធិការក្រសួងធម្មការនិងសាសនារឿងបដាជារបស់សាស្ត្រាវីមសម្រាប់ការយកតួអង្គព្រះពុទ្ធកដីឬព្រះសង្ឃកដីគួតែប្រងប្រយ័ត្នជាទីបំផុតសុខភាពរបស់លោកអ្នកគឺជាបេសកកម្មរបស់ពួកយើង clinic វឌ្ឍនវិជាជា clinic ប្រចាំគ្រួសាររបស់លោកអ្នក អនុរតលេខាធិការក្រសួងធម្មការនិងសាសនាប្រតិកម្មនិងផលិតកម្មសាសនាក្រោយបង្ហោះផូស្ទ័ររឿងបដាជាដែលមានមនុស្សស្រីក្រងច្បងជីវោដោយលោកបានលើកឡើងថាពិបាកទៅទួយកសម្រាប់ការយកទួអង្គព្រះពុទ្ធកដីព្រះសង្ឃកដីគួតែប្រុងប្រយ័ត្នជាទីបំផុតផលិតកម្មសាសនាវីមនៅថ្ងៃនេះបង្ហោះផូស្ទ័រដែលមានពនមានមួយចំនួនដោយរៀបរកថាកាន់តែគៀកចិត្តដល់ថ្ងៃរឿង បដាជាចាក់ផ្សាយនៅក្នុងកម្មវិធីទស្សនាភាពយន្តសាស្ត្រាភីមដែលត្រៀមចាក់ផ្សាយនៅថ្ងៃទី10ខែតុលាឆ្នាំ2021ខាងមុខនេះតាមការបញ្ជាក់របស់ផលិតកម្មសាស្ត្រាភីមក្រោយទទួលបានសិទ្ធិផលិតជាខ្សែរឿងភាគនៅថ្ងៃនេះសារព័ត៌មានសិល្បៈញូនិងបញ្ហាញពីវត្តមានរបស់តារាប្រុសស្រីដែលបានចូលរួមសម្ដែងក្នុងខ្សែភាពយន្តភាគមួយនេះ អមជាមួយនឹងរូបភាពមួយចំនួនក្នុងនោះមានកញ្ញានិមូនីនៀតជាតួនាងបដាចាបានក្រងច្បងជីវក្រោយមានការพบផ្សាយលោកប៉ែនវិបុលអនុរដ្ឋលេខាធិការក្រសួងធម្មការនិងសាសនាផុសនៅលើបណ្ដាញសង្គមរបស់លោកដែរថាមានបងប្អូនយើងផ្សាយរូបភាពនេះមកខ្ញុំចង់យ៉ាងម៉េចទៀតហើយតាមមើលប្រហែលពិបាកតួយកទៀតហើយសម្រាប់ការយកតួអង្គប្រពុតក្ដី ឬព្រះសង្ឃក្តីគួរតែប្រុងប្រយ័ត្នជាទីបំផុតម្យ៉ាងស្នើឲ្យមានការឆ្លងកាត់គណៈកម្មាធិការចំណេញផងព្រោះតាមខ្ញុំសង្កេតកន្លងមកភាកច្រើនមិនសូវចំណេញសោះខ្ញុំនៅតែផ្ដាំថាសូមកុំស្មោះបែបខ្លាខ្មុំ